បាទខ្ញុំតាំងចិត្តថាការប្រកួតរបស់ខ្ញុំគឺខ្ញុំបញ្ញាចិត្តថាចង់ឈ្នះខ្លាំងមែនតើអញ្ចឹងហើយទោះបីជាសល់តែមួយវិនាទីក៏ខ្ញុំបញ្ញាចិត្តថានឹងបដោះផ្ដាច់ព្រៃផ្លឹកសរសៃកសិករបំបត្តិការឈឺចុករួយតាមសន្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសន្លាក់បំបត្តិការហើមចាស់ជម្រាបសួរទស្សនិកជនជាទីគោរពឥឡូវនេះនាងខ្ញុំជួបវត្តមានកីឡាករសុនរ៉ាគីមដែលទទួលបានមេដាយប្រាក់កាលពីម្សិលមិញនេះមានបងប្អូនទស្សនិកជនជាច្រើនដែលផ្ញើសារទៅគាំទ្រក៏ដូចជាលើកទឹកចិត្តទៅដល់រ៉ាគីមនៅសម្រាប់ការប្រកួតផ្ដាច់ព្រ័ត្ររបស់រ៉ាគីមដែលទទួលបាននៅមេដាយប្រាក់យ៉ាងណាក៏ដោយលទ្ធផលម្ដងនេះគឺត្បិតតារ៉ាគីមខ្លួនឯងមិននិយាយថាមិនអស់ចិត្តប៉ុន្តែទស្សនិកជននៅតែបន្តគាំទ្រនិងលើកទឹកចិត្តមែនតើទៅការតាំងចិត្តរបស់យើងតាំងពីមុនស៊ីហ្គេមគឺអ្នកទាំងអស់គ្នាដឹងអាចបរិຫານបានទេតើអានៅលើសង្វៀនអារម្មណ៍យើងយ៉ាងម៉េចដែរធ្វើឲ្យការប្រកួតរបស់យើងម្ដងនេះយើងទទួលបានមេដាយប្រាក់បាទខ្ញុំតាំងចិត្តថាការប្រកួតរបស់ខ្ញុំគឺខ្ញុំបញ្ញាចិត្តថាចង់ឈ្នះខ្លាំងមែនតើអញ្ចឹងហើយទោះបីជាសល់តែមួយវិនាទីក៏ខ្ញុំបញ្ញាចិត្តថានឹងដោះផ្ដាច់បាទការប្រកួតកាលពីម្សិលមិញគឺខ្ញុំចំច្រើនបាទគឺបើប្រកួតមិនដូចរដងទេគឺចូលច្រើនស្ងតែសន្លប់ម្ដងម្ដងហើយតែខ្ញុំគ្រប់គ្រងស្ថានភាពហើយព្យាយាមប្រកួតព្យាយាមអ្វីបុកទៅវិញបាទរ៉ាគីមមកឃើញថាម្សិលមិញនេះរ៉ាគីមហាក់ control ខ្លួនឯងអត់ទាន់បានល្អនៅពេលនៅលើសង្វៀនអារម្មណ៍របស់យើងគិតថាយើងចង់ទទួលបានជ័យលាភីពេកឬក៏យ៉ាងម៉េចបាទសម្រាប់ខ្ញុំគឺខ្ញុំសិក្សាពីដៃគូច្បាស់បាទខ្ញុំសិក្សាពីគាត់ច្បាស់ដឹងថាគាត់ល្អបាទអញ្ចឹងហើយបើយើងវាយចង្វាក់មួយមួយអត់តន់គាត់ទេយើងព្យាយាមវាយយ៉ាងណាក៏អត់តន់គាត់ដែរអញ្ចឹងហើយយើងមានតែព្យាយាមបុកឲ្យគាត់ចាល់ហើយអាចវាយគាត់ប៉ុន្តែយើងនៅតែធ្វើអត់តន់បានល្អបាទចា៎មែនតើទៅការដែលយើងបុកប្រកួតជាមួយនឹងដៃគូរបស់យើងហ្នឹងយើងនៅតែអត់ទទួលបានលទ្ធផលប៉ុន្តែពេលហ្នឹងហេតុអីក៏រ៉ាគីមមិនព្រមបដូរបច្ចេកទេសព្រោះថាយើងប្រកួតដល់ទៅ3ទឹកឬក៏រ៉ាគីមព្យាយាមបដូរបច្ចេកទេសដែរប៉ុន្តែអត់ទទួលបានផលយើងទឹកទី1យើងនិយាយទៅយើងតាំងពីក្រោមមកយើងបញ្ញាចិត្តថានឹងបុកវាយបើយើងវាយចង្វាក់មួយមួយអត់តន់គាត់ទេគឺគាត់ខ្ញុំធ្លាប់មើលការប្រកួតរបស់គាត់គឺគាត់មេដៃមាស4ចំនួនហើយអញ្ចឹងឯងគាត់លឿនហើយធ្ងន់អញ្ចឹងឯងយើងពិបាកវាយចង្វាក់មួយគាត់អញ្ចឹងឯងមានតែបុកបើវាយចង្វាក់អត់តន់គាត់ទេហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអាចជួបដៃគូដែលថាធ្ងន់ទេខ្ញុំវាយគាត់វាយរិញរងតូចក៏ដែរកលាករវាយខ្ញុំស្រុតដូចគាត់ដែរគាត់វាយខ្ញុំស្រុតបាទចង់មកណែថាកីឡាដែលជួបជាមួយរ៉ាគីមម្សិលមិញនេះម្ចាស់មេដៃមាស4ចំនួនសំនឹងម្ចាស់មេដៃមាសមែនដែលគេមានទម្ងន់ដៃធ្ងន់ដូចដែលរ៉ាគីមបានលើកឡើងរ៉ាគីមបងឃើញថានៅពេលដែលចុះពីលើសង្វៀនអារម្មណ៍ពិបាក control មែនតើពេលហ្នឹងយើងគិតស្អីគេខ្លះបានអាចយើងពិបាក control អារម្មណ៍ខ្លួនឯងខ្ញុំមុននឹងប្រកួតខ្ញុំតាំងចិត្តខ្លួនឯងហើយថាខ្ញុំប្រកួតជាប់អស់ពីសមត្ថភាពយ៉ាងណាខ្ញុំមិនស្រក់ទឹកភ្នែកទេខ្ញុំនឹងបញ្ញាចិត្តថាធ្វើអស់ពីសមត្ថភាពប៉ុន្តែខ្ញុំប្រកួតហើយខ្ញុំទប់អារម្មណ៍ខ្លួនឯងអត់ជាប់ខ្ញុំព្យាយាមដែរតែជាពិសេសខ្ញុំសោកស្ដាយដែលបងប្អូនគាត់គ្រប់គ្រងនឹងជឿជាក់លើខ្ញុំហើយខ្ញុំធ្វើអត់បានល្អខ្ញុំពិតជាសុំទោសពួកគាត់មែនទែនបាទយ៉ាងណាក៏នៅតែមានអ្នកគ្រប់គ្រងគាត់និយាយថាកាលពីយើងទៅប្រកួតនៅវៀតណាមយើងបានសម្រិទ្ធមកដល់ស្រុកខ្មែរយើងបានប្រាក់អាចនឹងមានឱកាសលើកក្រោយយើងបានមាសអាចថាជាកម្លាំងចិត្តពីទស្សនិកជនដែរទេដែលគាត់បន្តលើកទឹកចិត្តផ្ញើសារគ្រប់គ្រងយើងរហូតទោះបីរ៉ាគីមហាក់មិនទទួលបានមេដាយមាសម្ដងនេះប៉ុន្តែក៏ទស្សនិកជននៅតែស្រឡាញ់គ្រប់គ្រងបាទសម្រាប់ខ្ញុំផ្ទាល់ខ្ញុំពិតជាសប្បាយចិត្តរស់អ្វីប្រៀបផ្ទឹមមិនបានទេដែលខ្ញុំប្រកួតចាញ់ហើយមានបងប្អូនលើកទឹកចិត្តនិងគាំទ្រខ្ញុំពិតជាសប្បាយចិត្តនិងមានមោទនភាពខ្លាំងមែនតើប្រជាជនកម្ពុជាពិតជាបេះដូងតលេងមែនបាទអរគុណច្រើនដល់គេចាប់ភារកិច្ចទៅយើងវិលទៅក្លឹបរាហ៊ូតដែរព្រោះយើងបន្តអាជីពជាកីឡាកររបស់យើងតដែររ៉ាគីមតាំងចិត្តយ៉ាងណាថានៅពេលដែលយើងចេញទៅប្រកួតនឹងធ្វើឲ្យកាន់តែល្អសម្រាប់ការប្រកួតនៅតាមបណ្ដាស្ថានីយ៍បាទសម្រាប់ខ្ញុំគឺខ្ញុំអត់បដ ாய் ពេលវេលាទេគឺខ្ញុំនឹងដោះខាត់ខ្លួនឯងនៅចំណុចដែលខ្វះខាតនឹងចំណុចល្អពីដៃគូបាទដៃគូខ្ញុំឈ្នះខ្ញុំចាប់ទុកគាត់ជា idol របស់ខ្ញុំនឹងសិក្សាពីចំណុចល្អរបស់គាត់ហើយខ្ញុំនឹងមើលចំណុចខ្វះខាតខ្លួនឯងថាខ្ញុំខ្វះអី
ហើយដៃគូខ្ញុំល្អអីអាចឈ្នះខ្ញុំអញ្ចឹងអីខ្ញុំនឹងស្វែងរកចំណុចខ្លាំងរបស់គាត់បាទរ៉ាគីមមានអីអរគុណតដល់ទស្សនិកជនដែរដែលគ្រប់គ្រងរ៉ាគីមកន្លងមកបាទខ្ញុំពិតជាអរគុណពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងនិងស្រឡាញ់ខ្ញុំទោះបីជាខ្ញុំប្រកួតចាញ់ក្តីក៏តែងតែលើកទឹកចិត្តនិងជំរុញទឹកចិត្តខ្ញុំឲ្យខិតខំបន្តទៀតបាទខ្ញុំពិតជាសប្បាយចិត្តនិងមានមោទនភាពមែនតើបាទអរគុណច្រើនរ៉ាគីមអរគុណយើងជួបគ្នាពេលក្រោយអរគុណ